បាទសួស្តីអ្នកទាំងអស់គ្នានេះគឺត្រីពីហាងត្រីរបស់ខ្ញុំទៅហើយត្រីនេះគឺខ្ញុំលក់នៅក្នុង website នៅលើ website ខ្ញុំគិតឲ្យមួយតែមួយខ្វាញ់ទេអញ្ចឹងពុកម៉ែបងប្អូនដែលមានតម្រូវការចង់បានត្រី OK អាចចូលមកបង្កើត account ហើយធ្វើការកម្ម៉ង់ហ្មងសេវាដឹកពេញខែ2ហើយបងប្អូនឃើញខ្ញុំពាក់ខ្សែក្រវ៉ាត់ខ្ញុំឈឺចង្កេះបងប្អូនអើយឈឺចង្កេះអញ្ចឹងខ្ញុំលក់នៅលើ website អញ្ចឹងបងប្អូន chat មកផ្ទាល់ខ្ញុំអត់មានត្រីលក់ឲ្យទេខ្ញុំគិតឲ្យមួយតែមួយខ្វាញ់នៅលើ website ខ្ញុំមាន promotion ឥឡូវរហូតអឺទៅដល់ដាច់ខែហើយប្រហែលជាបើមានអ្នកគាត់អត់ប្រហែលទិញអត់មានអីបង្កើត account ឲ្យតន់ណាបងប្អូនណាហើយអឺការបង្កើត account ដូចរៀងស្រួលទេបងប្អូនចូលលើ website ខ្ញុំមកបាទមាន bio មាន link នៅលើ profile របស់ខ្ញុំបងប្អូនចូលមកចូលទៅក្នុង Telegram របស់ខ្ញុំហើយពេល Telegram ហ្នឹងវាមាន link website មានអីឲ្យយើងនៅលើ Facebook TikTok នេះយើងអត់បានផុសអីជា website ទូលំទូលាយទេព្រោះ platform អស់ហ្នឹងវាបិទណាចឹងបងប្អូនបង្កើត account នេះខ្ញុំមាន platform របស់ខ្ញុំមកអាចផុសអីមកស្រីបានអានោះរបស់ខ្ញុំមកហើយ OK អញ្ចឹងអត្រីនេះគឺមួយគាត់កម្ម៉ង់តាម website ហើយខ្ញុំគិតឲ្យមួយតែមួយខខ្ញុំបងឃើញកែវហ្នឹងវារៀងកក្រិចអត់ការវគ្គមុនហ្នឹងគឺយើងដាក់នៅខាងក្រៅហើយខ្ញុំឈឺចង្កេះខ្ញុំអត់បានលាងទេហើយខ្ញុំជាប់សរសេរកូដបើនិយាយខ្លីទៅខ្ញុំអត់បានលក់អត់បានអីទេគ្រាន់តែខ្ញុំដាក់ឲ្យមួយមកមើលនៅហាង1 2 1 2លេងអញ្ចឹងណាតែឥឡូវខ្ញុំសរសេរកូដហើយអស់ system ខ្ញុំហើយអស់អញ្ចឹងបងប្អូនអាចអញ្ជើញមកមើលនៅលើ website ទាំងអស់គ្នាមកខ្ញុំគិតឲ្យមួយតែមួយខ្វាញ់ខ្ញុំមានត្រីច្រើនមែនតើត្រីបាញ់ខ្ញុំគឺមានច្រើនបងប្អូនដូចឃើញក្នុងរូបនឹងអញ្ចឹងហើយតម្លៃគឺខ្ញុំនិយាយទៀតមួយតែមួយខ្វាញ់ហ្នឹងណាអញ្ចឹងអ្នកទាំងអស់គ្នាចាប់អារម្មណ៍ចង់បានចូលមកធ្វើការកម្ម៉ង់មកបង្កើត account ហើយ save account ចូលនៅក្នុង note ទូរស័ព្ទយើងទុកឲ្យស្រួលបួលទៅកុំឲ្យបាត់ព្រោះ account ហ្នឹងវាសំខាន់ដល់ account TikTok YouTube Facebook យើងដែរអញ្ចឹងណាព្រោះ account ហ្នឹងពេលក្រោយយើងមានអាចផុសអីផ្សេងផ្សេងនៅក្នុង platform សាក់ GT ខ្ញុំបានធម្មតាអញ្ចឹង បងប្អូនណាដែលគាត់លក់សត្វលក់អីដែលមានបញ្ហាជាមួយ Facebook TikTok YouTube អីហ្នឹងអាចចូលមកលើ platform ខ្ញុំផុសបានធម្មតាបងប្អូនយើងហ្នឹងហើយអាហ្នឹង platform របស់យើងគឺមកអែមតែម្ដងនេះខ្ញុំពងខ្ចប់ត្រីនេះគឺត្រីឲ្យម៉ួយបាទម៉ួយខ្ញុំអ្នកសរសេរហ្នឹងអាអ្នកទិញនេះគឺអ្នកសរសេរកូដដូចខ្ញុំទៀតបងប្អូន ដល់ពេលគាត់គ្រាន់តែប្រាប់គាត់ភ្លាមពងមានបាក់ក៏គាត់ទិញបានដែរដោយសារគាត់អ្នកសរសេរកូដដែរគាត់ដឹងថាចុចមិនទិញត្រីបានអូស្រួលមែនតើគាត់ចូលមកគាត់ជួយមើលមានបាក់កន្លែងណាកន្លែងណីប្រាប់យើងមកកាផ្លេ OK អញ្ចឹងសម្រាប់អ្នកដែលគាត់អត់យល់អត់តន់អត់ដឹងធ្វើម៉េចទិញត្រីមួយ1ដុល្លារមួយមួយខ្វាញ់បងប្អូនឥឡូវបើខ្ញុំនៅនិយាយខ្ញុំនិយាយប្រហែល100 clip ទៀតក៏អត់អស់ដែរចាំមើលខ្ញុំតនេខ្ញុំខ្ញុំប្រាប់មួយសារទៀតតែបើខ្ញុំអត់បានប្រាប់ទេគឺខ្ញុំចាប់ផ្ដើមលក់ហើយអញ្ចឹងអ្នកណាគាត់ទិញបានទិញតាម website អញ្ចឹងណាមួយតែមួយខ្វាញ់ទេបងប្អូន website របស់ខ្ញុំបងប្អូនចូលលើ Telegram ខ្ញុំមកហើយមាន link ភ្ជាប់ទៅ website ឯង website 48 48 one shop សាក់ gt.net បងប្អូនចូលទៅបង្កើត account ទៅហើយធ្វើការកម្ម៉ង់ហ្មងបញ្ជាក់ណា account មួយអឺប្រើប្រើ Gmail មួយអញ្ចឹងបងប្អូនទុក account ឲ្យស្រួលបួលសម្រាប់បងប្អូនដែលមានខ្វាញ់នៅក្នុងហ្នឹងគឺតម្រូវបងប្អូនទិញ subscription 1ដុល្លារសម្រាប់មួយខែដើម្បីធ្វើការកម្ម៉ង់បានបើអត់ទេកម្ម៉ង់អត់បានទេអញ្ចឹងសេវាដឹក2ដុល្លារអញ្ចឹងបងអស់3ខ្វាញ់ហើយអញ្ចឹងបងប្អូនដាក់5រៀលបានទិញ2ត្រី OK បានតែបើសិនជាបងប្អូនដាក់10រៀលទៅដាក់10រៀលទៅបាទទិញអស់ប្រហែលសល់ប្រហែលទុកក្នុងហ្នឹងពេលក្រោយទិញទៀតបាទមានចំណីមានអីបងប្អូន select ទិញតាមហ្នឹងណាហ្នឹងហើយហើយមានអីផ្សេងផ្សេងណែនាំបន្តទៀតបងប្អូនមួយ1រៀលមួយ1រៀលទេ។